ហើយទៅមិនរួចទេមកទៅនោះចុះចាញ់ទៅហើយប្រឹងឡើងចុះចាញ់ណាទៅមិនរួចលោកគ្រូខ្ញុំចង់សុំលោកគ្រូមួយម៉ោងមួយម៉ោងក្រោយខ្ញុំមកចាយលើឆ្នាំនេះរួចសេចុកុំថាឡៃមកយាមទួចឯង10ឆ្នាំទៀតក៏កំឡុងឯងមិនដល់កំឡុងធៀបយើងដែរខ្ញុំដឹងប៉ុន្តែខ្ញុំមានវិធីរបស់ខ្ញុំបានយីទុកពេលឯងមកយាមចុះអេលពូតិចលោះឡានលួយរត់ទៅណាលួយរត់សពបិទសពខូចជីនៃថាគេមិនដឹងផងធ្វើមិនគេទៅបានសៀងឈួនមិនលងដល់ម្លឹងទេបងសាននិយាយត្រឹមណាពួកយើងចាំមើលតាមសភាពការទៅណាអាចប្រើក្បាលទៅរួចទៅអត់នេះអើយបើទៅមិនរួចទេចោះចាញ់ទៅតែគេចង់ធ្វើអីហ្នឹងនោះស្អីនោះស្អីនោះហនុមានបាំងថ្ងៃនឹងធ្វើស្អីទៅមួយចុះចាញ់ទៅងប់ធ្វើស្អីលោកគ្រូខ្ញុំរៀបចំរួចហើយខ្ញុំបានលើកឆ្នាំនេះបានហើយមែនទេអូល្អណាស់យីចាំមើលឯងលើកដឹងរបៀបនេះទៅទៅបញ្ជីអញឡើងឡើងទៅលើឯនោះអញបោះចាក់មេលោកគ្រូចាញ់ទៅឡើងទៅលើបានចប់ទីខ្លាំងមែនចាពិតជាហឹបដេញវិញខ្លាំងមែនតាអស់ចាចាលើកឡើងលួយអីចាឡើងទៅចាចាអស់ចាអស់ចាល្អណាស់ល្អណាស់អស់ចាមែនល្អណាស់អស់ចាតើតើនេះចិត្តចាមែនពុតជាអស់ចាអីចាលោកសៀងតាំងពេលនេះគឺចាំទៅគេអូឡើងមកពុតជាល្អណាស់អស់ចាល្អណាស់ល្អល្អណាស់ចាល្អណាស់មែនតើនេះចាល្អណាស់ល្អខ្លាំងមែនអស់ចាល្អណាស់សំឡងឲ្យដល់ខ្ញុំកើតក្រោយពីលោក2000ឆ្នាំផ្លោរឿងមួយវិជាចេះពាក្យស្លោករបស់អាជាមិនទៅឲ្យកំណត់ខ្ញុំមួយខ្ញុំអាចកប់ផែនដីទាំងមូលឡើងនេះល្អណាស់នេះតគ្នានិយាយមើលពេលវេលាដល់ខ្ញុំលើកឆ្នាំនេះយូរជាងកត់តាមែនទេយូរជាងឆ្ងាយណាស់អស់ចាយូរជាងឆ្ងាយអស់ចាអស់ចាអើលបឲ្យលើកបាយយូរនេះអស់ចាអស់ចាអស់ចាណាអស់ចាអស់ចាណាអ្នកកំណត់អស់ចាលោកគ្រូឥឡូវគិតយ៉ាងម៉េចអូនេះស៊ីឈុតអាចចាប់ដាក់ឆ្នាំចូលសិនមកដាក់ចូលសិនមកហ៎ទៅទៅបញ្ជាអស់ចាណាអស់ចាណាអស់ចាស៊ីឈុនអាយមិនលើកឆ្នាំទេគឺអាយប្រើល្បិចខ្ញុំប្រើល្បិចអីមិញលោកគ្រូថាពឹងលើកម្លាំងខ្លួនឯងណាឲ្យតែលើកឡើងទៅគឺបានហើយអត់មានថាអមេថាប្រើវិធីអីផងអៃហ៊ាននិយាយបែបនេះមូលមកកាច់ការពិតហេលោកក្មួយគេអត់មានល្មើវិន័យទេគឺប្រើប្រាស់វិន័យណាលោកអ៊ំនេះគឺត្រូវហើយរបៀបយកឈ្នះគឺមានច្រើនប្រភេទណាស់មិនមែនតែកម្លាំងស៊ីឈួនអន់ជាងអៃមែនប៉ុន្តែខួរក្បាលវាគឺឈ្នះអៃណាការប្រឡងថ្ងៃនេះអៃឈ្នះហើយគឺឈ្នះដោយពឹងបញ្ញាអរគុណលោកគ្រូអរគុណអ៊ំប្រុសស៊ីឈួនណាអាយត្រឡប់ទៅវិញត្រៀមខ្លួនប្រឡងមួយទៀតទៅពូអាអ៊ីបើអាយពឹងលើកម្លាំងលើកបានតែឆ្នាំមួយប៉ុណ្ណោះប៉ុន្តែនគរមួយរាជការមួយបើពឹងតែលើកម្លាំងគឺអត់ប្រយោជន៍ទីតែពឹងលើបញ្ញាពឹងលើក្បួនយុទ្ធសាស្ត្រពូប្រាប់អាយត្រង់ចុះតាមចិត្តពូណាគឺពូមិនសង្ឃឹមថាអាយលើកឆ្នាំនេះរួចទី
ឯងគួរតែដាក់ចិត្តរឿងលើកនគរវិញណាតើឯងដឹងទីពូបាត់ផ្ញើសេចក្តីសង្ឃឹមទៅលើខ្លួនឯងច្រើនណាស់ណាសំដីលោកពូខ្ញុំស្ដាប់យល់ហើយប៉ុន្តែហេណាយចុះសឹងជូនកាន់តែចង់ទៅពូកាន់តែមិនចង់ឲ្យវាទៅណាលើកនេះខុសវាបានឬក៏អត់គឺសង្ឃឹមលើឯងទាំងស្រុងហើយយល់ទីលោកក្មួយអាមានពាក្យស្លោកមួយម៉ាត់ឲ្យត្រូវចាំមនុស្សដែលមានទេពកោសលដូចសៀវឈួនបើយើងប្រើមិនបានទេត្រូវតែសម្លាប់ចោលហេតុអីបើសៀវឈួនដល់ចេញពីជើងថ្ងៃក្រោយគេខ្លាចចិត្តឲ្យគុំមួយដែលធ្វើជាបបាក់ទៅពុះបាត់ដំណាក់ទី3ឯងមិនអាចខុសគេបានទីគឺមានតែសម្លាប់ចោលសៀវឈួនធ្លាប់ជួយជីវិតពួកយើងខ្ញុំមិនអាចសម្លាប់គេទេឯងកុំភ្លេចរត់តែសៀវឈួនដោះលែងឲ្យចង្រៃនោះរឿងនេះធ្វើឲ្យពួកយើងទាំង3នឹងមានតែស្លាប់ណាស់កុំហោះនឹងកំណត់ទុនជ្រៃបែបនេះມັນអោយមានទីនេះពូជុំនិយាយទេដំណាក់កាលទី3ខ្ញុំប្រកាសតែអាចឈ្នះគេប៉ុន្តែទូយ៉ាងណាក៏ដោយខ្ញុំមិនអាចប្រើល្បិចថោកទៀតទេខ្ញុំលៀតទៅមុនហើយអីណែស្គីបកុំទៅណាលោកលោកឯងមើលមើលវាហីវាដូចជាជ្រៀវឆាបន្តិចវាមិនព្រមចាត់ការសៀវឈួនទេខ្ញុំមិនអាចបដិសឲ្យសៀវឈួនចាក់ចិត្តពូយើងទេណាអែខ្ញុំមានល្បិចល្អមួយហឹមលោកគ្រូលោកពូអំប្រលោកថ្ងៃនេះយើងមានការប្រកួតធំមួយសម្រាប់ឯងទាំងពីរនេះពួកឯងត្រូវប្រុងប្រយ័ត្នខ្លួនគឺការប្រយុទ្ធផ្ដាច់ប្រោះក្នុងការប្រកួតជាមិនផុតមានគ្រោះថ្នាក់ទេអាវុធគ្មានភ្នែកស្លាប់រស់លើវាសនាបើមានហេតុភេទកើតឡើងគឺមិនអាចដេកដោះបានទេនេះគឺលិខិតស្លាប់រស់របស់អ្នកទាំងពីរមកឆាប់ចុះហត្ថលេខាទៅសិជនបើឯងចាញ់សៀងអីគឺមិនអាចចាក់ចេញពីបច្ចរិងរហូតដូច្នេះឯងត្រូវតែខំប្រឹងលោកគ្រូខ្ញុំនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពឯងគឺចាញ់អស់មួយលើកហើយលើកនេះมันអាចចាញ់ចិត្តដាច់ខាត់មុននេះខ្ញុំអត់ចាញ់លើកនេះគឺខ្ញុំអត់ចាញ់អាយពិតជាធ្វើអញ្ចឹងមែនណាខ្ញុំស្គាល់ចរិតរបស់ច្បាស់ទោះជាវាស្លាប់ក៏វាមិនបើកវាឆ្លៀតវាតែវានេះគ្មានចិត្តចង់ចាញ់សិលឈួយថ្ងៃនេះបើសិលឈួយវាយមិនចាញ់ទេអ្នកស្គាល់ទេវាគ្មានចិត្តបណ្ឌិតចុះចុះចុះវិញនេះគួរមាន2ទី1ឲ្យតែមានបខាក់ធ្លាក់ចុះពិសេសគឺចាត់ទុកថាចាញ់ទី2ថ្ងៃនេះត្រូវតែប្រកួតយកឈ្នះចាញ់បើយើងមិនស្រេចថាឈប់នោះឯងមិនអាចឈប់ឡើយមិនក៏អីប្រដៅធំម្ល៉េះប្រហែលជាមនុស្សខ្ញុំប្រសម្ដីវិជ្ជាខ្លាំងពេកសិជួនអាយម៉ែមិនអីទេខ្ញុំតាន់ចាញ់ទេខ្ញុំតាន់ត្រាប់ក្នុងសេះទេសិជួនកុំងងពេកអាយវិញជាយ៉ាងទេប្រយ័ត្នស្លាប់ណាខ្ញុំចង់ទៅផ្ទះបើខ្ញុំចាញ់ខ្ញុំអាចទៅផ្ទះវិញទេបងពេញម្ឡងខ្ញុំទៅអាយពិតជាចង់ទៅផ្ទះមែនពីមុនខ្ញុំមិនអាចគិតអញ្ចឹងទេតែតាំងពីម្ដងមកហើយឈឺមកខ្ញុំនឹកតែខ្ញុំរាល់ថ្ងៃសិជួន
ក្រែងធំនិយាយថាឯងប្រកែរត់ជាងវាយចុះថ្ងៃនេះមានកែលងងចឹងហាកុំប្រមិតទៅដល់ត្រូវធ្វើនឹងត្រូវធ្វើថ្ងៃនេះខ្ញុំមិនចាច់ដាច់ខាតលពូខ្ញុំអត់ចាញ់ទេមកពិសេសខ្ញុំអន់ពេកទម្លាក់ខ្ញុំចុះលបងសៀងបើដល់ដំណាក់កាលនឹងទៅហើយអាអ៊ីធ្វើទៅបាត់តែអត់ចាញ់មែនប៉ុន្តែឯងធ្លាក់ពិសេសបើតាមវិន័យដែលពួកយកប្រកាសមុននេះសិជនលោកគ្រូអំប្រាឯងឈ្នះហើយអេសិជនអកញ្ញាទៅលវិនឋានំលវិនទៅល្អញ៉ាំហើយគឺជាខ្ញុំចង់ឆាប់ជីអញ្ចឹងគឺអាចចេញដំណើរឬមួយនេះនេះពិតជាធ្វើឲ្យធន់ទ្រាំមែនទេលោកគ្រូខ្ញុំគ្មានគំនិតនេះទេក៏ពិតខ្ញុំចិត្តទីនេះណាក៏មិនអាចចិត្តពីលោកគ្រូអំប្រុសនៅលំងអ៊ីដែរខ្ញុំណាយជុំនិយាយទៅគ្រូមានរបស់ខ្លះជូនឯងនេះជាខោឲ្យនឹងសហួយខ្លះចាប់ពីពេលនេះទៅឯងចង់ទៅពីណាក៏បានលោកគ្រូឯងចេញប្រលុកក្នុងពិភពគុណលើកទី1ជួបរឿងអីរត់តែបច្ចុប្បន្នហើយកុំធ្វើឲ្យគ្រូព្រួយបារម្ភពីឯងលោកគ្រូលោកគ្រូរបស់ឯងមិនដាច់ចិត្តបាយពីឯងទេខ្ញុំយកពីទឹកចិត្តលោកគ្រូទឹកខ្ញុំត្រឹមតែត្រឡប់ទៅផ្ទះខ្ញុំកាន់ជួបប៉ាម៉ាក់ខ្ញុំនិងបងប្រុសខ្ញុំជាយូរណាស់មកមែនហើយលោកអ៊ីយ៉ាមិនដែរហើយវាពិបាកចិត្តវាមិនមកជួបអាយទេអូសេជូណាមានរឿងមួយខ្ញុំចង់ប្រាប់ឯងខ្សែរបស់វានោះងាប់បាត់ទៅហើយងាប់បាត់គ្រាន់តែដូរប៉ុណ្ណឹងក៏ងាប់ដែរចម្លែកណាស់មែនទេរឿងដែលរត់តែចម្លែកនោះគឺសេះវាងប់តាំងពីមុនដួលម្លេះឆ្អឹងជំនីបាក់អស់មិនដឹងអីទៅខ្ញុំប្រាប់ឯងរឿងនេះមានតែឯងខ្ញុំលបងសៀងនិងសៀវអ៊ី4អ្នកដឹងតើគឺលបងអ៊ីឯងទីត្រូវវាមិនដាច់ចិត្តឃើញឯងទៅរកសក្តិស្លាប់ក៏ប្រើជើងគៀបសេះនោះឲ្យងប់កំឡុងទៅបែបនេះនៅក្នុងលោកនេះមានតែស៊ីអ៊ីម្នាក់គត់ដែលអាចធ្វើបានវាអត់មានប្រកួតចាញ់ឯងទេគឺការពីឯងហើយជួយជីវិតឯងណាគេថាស៊ីអ៊ីមានកម្លាំងគ្មានបញ្ញាតែខ្ញុំនឹងថាគាត់គ្រាន់តែមិនចង់ប្រាប់ល្បិចគាត់សម្រាប់ម្ដងគាត់ប៉ុណ្ណោះត្រូវហើយពួកយើងសុទ្ធតែមើលវាខុសទាំងអស់ចុះចុះគឺលបងអ៊ីលបងអ៊ីខ្ញុំស្មានតែលបងមិនជួនដំណើរខ្ញុំទេមិនមកមិនកើតយើងរងចាំអាយុហើយបងប្អូនបែកគ្នាមិនអត់មានស្រានោះមកខ្ញុំលើកឆ្នាំមិនឆ្នាំលបងតែលើអត្តនស្រា
ជាជំនាញរបស់ខ្ញុំហើយផឹកស្រាល្អពិតជាស្រាល្អមែនអេពាក្យរបស់និយាយនឹងបរានពេកហើយត្រូវថាអូយេឃូលមែនអូយេសឃូលមែនឃូលមែនឃូលឃូលមកសម្លាញ់ថ្ងៃនេះបែកគ្នាមិនដឹងថាបានជួបគ្នាវិញទេយើងរស់នៅជាមួយគ្នាដោយបងប្អូនយូរឆ្លៀបពេលនេះយើងរាប់អានគ្នាជាបងប្អូនធាត់ទៅទោះជាទៅដល់ទីណាក៏ពួកយើងទាំងពីរនេះនៅតែមានញាតិសន្តានដែរបានសម្រាប់ចឹងហ្នឹងមកទេវតាជាស័ក្តិសិទ្ធិថ្ងៃនេះបងប្អូនខ្ញុំពីរនាក់ខ្ញុំសៀងអ៊ីអ៊ីសឺឈុនរាប់គ្នាជាបងប្អូនធាត់ចាប់ពីថ្ងៃនេះទៅចិត្តមួយថ្លើមមួយមិនក្បត់គ្នារហូតចិត្តតែមួយមិនក្បត់នឹងគ្នារហូតអេសិជួរពួកយើងត្រូវតែរៀបចំតាមលំដាប់លំដោយជំនាញខ្ញុំអាយុ26ហើយចិត្តបងពួកយើងត្រូវគ្នាយ៉ាងនេះកុំអាននិយាយពីច្បាប់បុរាណអីយើងគិតថាយើងផឹកស្រានេះបើអ្នកណាផឹកអស់អ្នកនោះគឺជាបងធំតែប៉ុន្តែឥឡូវទៅជាខ្ញុំសោះនៅប្រាំរបស់ជាមួយខ្ញុំទៀតបានស្រាប់ថារបស់ចឹងមកបើគិតតាមថ្ងៃខែខ្ញុំទៅជាឯង2000ឆ្នាំហើយឯងថារបស់ធំក៏មិនខាត់ហើយឯងធ្វើទៅចុះឯងចាញ់យើងហើយត្រូវឲ្យយើងថាបងធំរបស់ធំប្អូនសុំគ្រប់របស់ធំអេលោកប្អូនមិនបាច់គួសមទេអាយ៉ាស្រានេះផឹកពិតជាសុបាយមែនអេនិយាយខុសទៀតហើយអូអូយេសឃូលមែនអាយ៉ាបើប៉ះខ្ញុំនឹងថាខ្ញុំយកសិនអ៊ីធ្វើបងប្រុសនោះគាត់មកជិះនិយាយថាអូយេសឃូលមែនពេលដែលបានជួបពុកម៉ែឯងកុំភ្លេចសួរសុខទុក្ខគាត់ឲ្យខ្ញុំផងទោះយ៉ាងណាខ្ញុំក៏ជាកូនធម៌គាត់ដែរអញ្ចឹងរបស់ទៅវិញជួយសួរសុខទុក្ខលោកគ្រូជំនួសខ្ញុំផងប្រកបថាថែខ្លួនឲ្យល្អបងដឹងហើយលោកបងធំខ្ញុំជាពាក្យសេះល្អលោកបងមកក្បាលថ្ងៃក្រោយខ្ញុំមិនជាសងលោកបងសេះល្អមកក្បាលវិញឲ្យលោកបងបោះគ្រប់ទីក្រោយបានបងរង់ចាំថ្ងៃនេះថ្ងៃក្រោយជួបគ្នាថ្ងៃក្រោយជួបគ្នាអីយ៉ាពិតជាប្រសង្ហាគូជាមួយសេះទៅមែនបូកទាំងធារកាល្អយ៉ាងនេះទៀតអេមិនថារូបតុងគួរស្ដាយពេកណាខ្ញុំគឺអ៊ីសឺឈុនប្រសង្ហាជាសេះទៅរបស់ខ្ញុំពេលនេះខ្ញុំមិនមែនកំពុងទៅថតឬបរានទេពេលនេះខ្ញុំរស់នៅនគរឈិងកាលពី2000ឆ្នាំមុនយ៉ាងពិតប្រាកដណាស់គឺមុនគឺសក្ការៈអេសុំទោសណាប្រវត្តិសាស្ត្រខ្ញុំសូមបកកាយទេនិយាយរួមខ្ញុំនៅនគរឈិញមែនខ្ញុំកំពុងតែនៅតាមផ្លូវឆ្លួរទៅកាន់នគរយានពេលនេះខ្ញុំថតទេសភាពតាមផ្លូវឲ្យអ្នកទាំងអស់គ្នាមើលមើលច្បាស់ទៅទីនេះគឺជាព្រៃឈើដ៏ស្កឹមស្កៃមើលណោមគ្នាមើលឲ្យច្បាស់ទៅអាយ៉ាបើនៅសម័យពួកយើងគឺតែពេកណាចង់រត់តែមិនទៅណាស្គាល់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 ស្គាល
ធ្វើចិត្តអើគុំធ្វើចិត្តអើគុំធ្វើចិត្តអើសូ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 អលែងជាសូអលែងជាសូសូអលែងជាសូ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 អលែងជាសូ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 អលែងជាសូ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 គុំធ្វើចិត្តគុំធ្វើចិត្តអលែងជាសូអលែងជាសូអត់ចង្អើយកំដោកំដោត្រូវឡើយត្រូវគិតយ៉ាងម៉េចស្អីបាំងឲ្យស្រួលមូលមកបាំងយើងអីបងធំខ្ញុំជួយសងសឹកអាឡបសងសឹកអំបាញ់ក្បាលអីចាប់រត់តែងាប់កូនយើងលើស្ងៀកឡើយហ្នឹងហើយចាប់នេះមិនយកខោទេអីខោណែអូនស្រីអូនមិនអីទេចាប់ក្រោកឡើងស្រីសពអគុណអ្នកមានគុណបងគុំទៅបានអ្នកខ្លាំងជិញមុខជួយម្លេះសុំគ្រូសាខ្ញុំគិតមិនផុតពីគ្រូថ្នាក់ថ្ងៃនេះទេអើមកមិនគាត់សុំទេតើអ្នកខ្លាំងឈ្មោះអីដែរអូខ្ញុំឈ្មោះអ៊ីសេឈុនអ៊ីគីចុងធានសេឈុនគឺកុសេឈុនអូអីយ៉ាខ្ញុំរៀនសូត្របានតិចតួចមិនដឹងជាមានន័យថាអូសុំទោសខ្ញុំនិយាយខុសខ្ញុំនិយាយខុសខ្ញុំនិយាយឡងទៀតខ្ញុំឈ្មោះអ៊ីសេឈុនអ៊ីបានន័យថាធោះសៀវបានន័យថាតូចឈុនបានថាទលីអូអេលោកអមមានឈ្មោះអីដែរអូខ្ញុំតកូលីគេហៅខ្ញុំថាតលីអូត្រូវត្រូវចាប់មុននេះកូនមុននេះមុននេះចាប់អស់គុណអ្នកមានគុណដែលជួយជីវិតពួកយើងទៅនេះគឺកូនស្រីច្បងរបស់ខ្ញុំលីសើសុំគ្រប់អ្នកមានគុណអស់គុណអ្នកមានគុណដែលបានជួយជីវិតអ្នកដែលលោកបានជួយមិញនេះគឺជាប្អូនស្រីរបស់ខ្ញុំឈ្មោះលីសូខ្ញុំសំក្រមអ្នកមានគុណបងស្រីមិនមកគូសំទេស្នេហាយុទ្ធធរជាពិសេសគឺអ្នកក្លាហានជួយស្រីស្អាតគឺជាទូនាទីនិងភារកិច្ចរបស់យុវវ័យគំរូសម័យថ្មីគ្រប់រូបមែនទេហាលោកប្រុសអ៊ីអំបញ្ញមិញនេះលោកនិយាយថាម៉េចមើលទៅបងស្រីទៅពីនេះភ័យលលុបលអត់ហើយលេសាជាមួយនាងក៏ល្អខ្ញុំចង់និយាយថាពលអត្តកោនោះហ៊ានដណ្ដើមមុខរបររបស់ខ្ញុំនៅលើទឹកដីរបស់ខ្ញុំផងពិតជាប្រហើនពេកណាស់ខ្ញុំត្រូវតែម្នាក់ពួកវាអញ្ចឹងហើយពេលនេះជំនួយនេះខ្ញុំត្រូវធ្វើដល់ខ្លួនឯងខ្ញុំចង់ចាប់ស្រីស្អាតទៅពីនេះទៅធ្វើជាលោកស្រីបន្ទាររបស់ខ្ញុំមនុស្សជាអ្នកទាំងពីរយល់យ៉ាងម៉េចដែរហ៎ប៉ាអីចាអីចាប៉ាទើបចិញ្ចិញពីមួយចចកឥឡូវចូលមាត់ខ្លាទៀតអើយទេវតាអើយពលោកទុកជាមែនតើនេះខ្ញុំនៅសាយជាមួយពលោកតាខ្ញុំគឺអ្នកដំណើរទេហើយបានហើយបានហើយបើធ្វើតោះចិត្តអញ្ចឹងឲ្យខ្ញុំសោកអភ័យទោសណាយ៉ាងម៉េចមិនជឿបើមិនជឿខ្ញុំទៅហើយបាយបាយអ្នកអ្នកខ្លាំងជប់សិនជប់ហុយយ៉ាងម៉េចទៀតហើយលោកពិតជាមិនមែនជាស្ដេចសានតៃមែនទេហើយបើខ្ញុំជាស្ដេចសានតៃនោះខ្ញុំបាយលើលែពួកនាងដែរខ្ញុំមិនមែនខ្វាក់ភ្នែកទៀតណាលោកនិយាយត្រង់បើចង់ខ្ញុំមានសំណុំពរមួយចង់ឲ្យលោកជួយខ្ញុំផងមានរឿងអីចាំនិយាយមកមិនគួរសងពេកទេខ្ញុំខ្លាចខ្ញុំខ្លាចពេលអ្នកក្លាហានទៅបាត់ពួកអាក្រក់អស់នោះមកធ្វើបាបពួកខ្ញុំទៀតដូច្នេះខ្ញុំចង់សុំឲ្យលោកជួយការពារពួកខ្ញុំផងតើបានអេឡំអំមានអាយុប្រហែលប៉ាម៉ាក់ខ្ញុំទៅហើយ
bom thoi kong khum baep ning khum bap slap ne neak pro yol prom hai khum ke chong yol prom tae khum mi kam mon ton te nako yin nako yin neu phiek khang cheung ta trang aya ba chang da phleu tae muoy hai puok khum te srok phi ko te tam te khang cheung da ba chang puok yeung thvo damna chmuoy khnie te tam phleu aich chuoy mok khnie te veng te mong yang mai da neak pro នេះជាមកពីនេះម្នាក់ស្អាតដូចបផាម្នាក់ទៀតស្ងៀមស្ងាត់មានរសជាតិដែលស្រីសម័យថ្មីមានទឹកទៅអត់មានខាត់អីផងធ្វើអង្គរៈការពារស្រីស្អាតម្ដងទៅចុះណាយចុះអញ្ចឹងខ្ញុំស្រាប់តាមគំនិតអឹមទៅចុះពួកយើងបង្កើតក្រុមទេសចរមួយទៅណោមអឹមស្គាល់ទីនេះច្បាស់អឹមធ្វើជាអ្នកនាំផ្លូវទៅអូបើអញ្ចឹងសូមអរគុណអ្នកខ្លាយសូមអរគុណឯងមិនមកគាត់សំពីអរគុណអ្នកប្រុសសូមអរគុណលោកប្រុសកុំគូសំអីមើលមកគូសំទេមើលមកគូសំលោកប្រុសនេះអះលោកប្រុសមើលមកទេនាងយករុំសិនចុះនាងតូនីអ៊ីនយិនពិតជាគួរឲ្យស្រឡាញ់បើកាលណាបានតែពេលក្តាននេះក្លោសំអ្នកប្រុសកុំប្រកាន់អូនស្រីខ្ញុំមិនសូវចេះមកកតទីសូមអរគុណលោកប្រុសជំនួសអូនស្រីខ្ញុំអ្នកខ្លាំងសូមជួយនេះបងធ្វើស្អីនឹងបងនិយាយមិនតាន់ចាប់ផងមិនក្អោបងចេញមកខាខ្ញុំរហែកអោមិននឹងអាចឈន់នៅមុខអ្នកក្រោយទៅដូច្នេះទៅខ្ញុំបានហើយបានហើយឈប់និយាយទៅអស់អីហើយឆាប់ឡើងទៅទៅចុះតំបន់នេះមានភ្នំមានទឹកអាចនិយាយថាគឺជាដីទេពទៅមុខទៀតទេសភាពស្អាតណាស់ណាប្អូននិយាយមកមើលតើអ្នកប្រុសស៊ឺនោះជាអ្នកណាប្រវត្តិគ្រួសារគេយ៉ាងម៉េចដែរគាត់ជាមនុស្សល្អគួរសមគ្រាន់តែជួយចិត្តលែងមិនតែងបងប្រាប់អូនចឹងគឺបងឆ្លាញ់មនុស្សពិសេសបែបនេះមិនដូចប្អូនអញ្ចឹងទេមិនចេះមកកសបងស្រីបានហើយបងឈប់និយាយជាមួយប្អូនហើយថ្ងៃនេះប្អូនរងទុក្ខហើយអេប្អូននិយាយមកមើលលោកប្រុសអ៊ីនោះគឺជាអ្នកណាតើប្រវត្តិគ្រួសារគេយ៉ាងម៉េចបើមានឱកាសនោះបងត្រូវទៅស៊ើបមើលឲ្យបានបងស្រីហើយនេះបានជាពួកយើងត្រូវស៊ើបប្រវត្តិរបស់គាត់ណែអូនគិតមើលនៅតាមផ្លូវគាត់នៅជាមួយយើងទាំងថ្ងៃទាំងយប់ហើយគាត់ជាមនុស្សអាក្រក់នោះតែគិតយ៉ាងម៉េចទៅយើងត្រូវទៅស៊ើបសួរមុនទៅបានមែនទេបងស្រីនិយាយត្រេះណែសួរសួរអូនជួយពាក់បងទៅបងស្រីអាសូតមាសនេះគឺជាវត្ថុទិព្វរបស់បងក្បាច់នៅលើនេះគឺសុទ្ធតែបងប្រើសូតមាសប៉ាក់ដែលផ្ទាល់នឹងដៃអស់រយៈពេល1ឆ្នាំទើបអាចប៉ាក់ហើយក្រែងបងនិយាយថាដល់ពេលបងរៀបការទៅពាក់វានោះអីត្រូវហើយបងគិតថាពាក់វាទៅជួបគូប្រេងបងប៉ុន្តែបងចង់ពាក់វានៅពេលឥឡូវនេះមិនចង់ចាំទៀតទេមកជួយពាក់បងទៅមុំមុំចាក់ស្រាចាក់ឲ្យពេញចាក់ឲ្យពេញអរគុណអរគុណអ្នកប្រុសដែលតាមការពីពួកខ្ញុំតាមផ្លូវមកខ្ញុំសូមជូនលោកមួយតឡោកអឡំតាមផ្លូវអ៊ំជួយណែនាំប្រាក់ខ្ញុំប្រកាសជាស្គូនពងកោខ្ញុំគូជូនអ៊ំមកពេញទឹកប្រេងអ្នកប្រុសប្រសពនិយាយមែនអញ្ចឹងខ្ញុំមិនគូសុំជាមួយលោកទេអូមកមកពួកយើងផឹកជាមួយគ្នាទៅបានអ
្រឡោះលោកប្រាអរគុណអះរបស់លោកប្រាមឹងទៅតែទេមិនមិនគួរសំទេស៊ូស៊ូថ្ងៃនេះសម្ដែងឲ្យបានអ្នកប្រុសជួយបើអញ្ចឹងកូនឯងផឹកស្រាជាមួយគាត់បន្តិចទៅចាអរគុណលោកប្រុសដែលបានជួយជីវិតខ្ញុំខ្ញុំមិនភ្លេចគុណលោកប្រុសទេខ្ញុំសូមជួយលោកប្រុសមួយពេងមកតាមចិត្តចុះខ្ញុំផឹកហើយប៉ឹងអឺអូអូខ្ញុំឃើញពុកនឹងអ្នកប្រុសអីនៅទីនេះពិសារតែប្រហែលជាអប់សុខហើយអញ្ចឹងខ្ញុំមកកាត់បរិយាកាសរំជួលអ្នកទាំងអស់គ្នាមើលតែយ៉ាងម៉េចដែរអីយ៉ាបើអញ្ចឹងមិនល្អណាស ម៉ូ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 ចាប់ឡើងចាប់ឡើងមកកូនពិតជាប្រកែមែនម៉ូម៉ូម៉ូមកកុំដោអ្នកប្រុសអឺផឹកពីបីក្អឹកទៅកូនណាមកចាក់សាជូនអ្នកប្រុសទៅអ្នកប្រុសខ្ញុំជូនអ្នកប្រុសអរគុណអ្នកប្រុសដែលបានជួយជីវិតខ្ញុំប្រាប់នាងចុះបើនៅស្រុកពួកខ្ញុំណានាងធ្វើអញ្ចឹងចង់ខ្លាចជាទូលល្បីឈ្មោះងាយដូចបោកជីកនាងមើលសម្លៀកបំពាក់របស់នាងមានរូបរាងជាតារាពេកហើយចឹងខ្ញុំធ្វើជាអ្នកតេតងការងារនេះអ្នកប្រុសអីអ្នកប្រុសនិយាយអីហ្នឹងខ្ញុំស្ដាប់មិនយល់ទេខ្ញុំចិត្តនិយាយប្រៀបប្រាប់ណាបើអ្នកទាំងអស់គ្នាស្ដាប់មិនយល់ទោះតែខ្ញុំអត់បាននិយាយចុះខ្ញុំចង់ថានាងរំបានល្អពេកណាខ្ញុំមើលឡើងវិញបងអស់អរគុណអ្នកប្រុសដែលបានសរសើរខ្ញុំខ្ញុំជូនស្រះអរគុណអ្នកប្រុសថ្ងៃនេះសំអាតចិត្តមែនស្រាក៏ឆ្ងាញ់របំក៏ស្អាតអឺថ្ងៃណាហើយពួកយើងគូបន្តដំណើរទៅមុខទៀតចាប់ពងអឺអ្នកខ្លាស្រានេះខ្លាំងណាស់លោកកុំអានផឹកច្រើនទៀតលោកកុំជិះសេះអីឡើងជិះរទេះសេះខ្ញុំទៅសម្រាប់បណ្ដាធ្វើដំណើរបណ្ដាយ៉ាងម៉េចក៏ល្អដែរពាក្យចាស់ពោលថាផឹកស្រាកុំបើកឡានបើកឡានក៏ផឹកស្រាអញ្ចឹងសូមរំខានល្អមអូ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 សុំជ័យសុំជ័យបាទអឺលោកប្រុសប្រញាប់ទៅនគរយានយ៉ាងតើមានមូលហេតុអីខ្ញុំខានទៅផ្ទះយូរខ្ញុំនឹកប៉ាម៉ាក់បងពូខ្ញុំណាអូលោកប្រុសឃើញរឿងអកុសលធម៌ព្រមចេញមកជួយគឺជាមនុស្សដែលមានគុណធម៌តាមខ្ញុំយល់លោកប្រុសក៏ជាមនុស្សកតញ្ញូម្នាក់ដែរពិតជាធ្វើឲ្យខ្ញុំទីត្រូវមែនមែនទេល្អល្អណាស់អឺកុំប្រកាន់ខ្ញុំអត់ច្រើនទេតើអ្នកប្រុសមានឆ្នាំប្រមាណមានឆ្នាំអូគឺអាយុប្រមាណខ្ញុំអាយុ26អូអញ្ចឹងលោកប្រុសចេញមកក្រៅម្នាក់ឯងប្រពន្ធប្រកាសចំណេះនគរយានហើយមែនទេអមរុងខ្ញុំដូចមនុស្សមានប្រពន្ធដែរទេម្យ៉ាងទៀតអាយុ26ឆ្នាំយកប្រពន្ធដូចជាឆាប់ពេកហើយអ្នកប្រុសមិនតរៀបការទេហ្នឹងឯងនិយាយត្រង់ចុះខ្ញុំអាយុ18ឆ្នាំយកប្រពន្ធអាយុ22ឆ្នាំមានកូនស្រីមួយអាយុ26ឆ្នាំមានកូនស្រីមួយទៀតអាស៊ូចិននិយាយតិចទៅហើយអេកុំឆាប់ហីកាលខ្ញុំអាយុ18ឆ្នាំទៅតែចាប់មនុស្សវិជ្ជាឡើយទេអេអញ្ចឹងមើលលឿនច្បាប់អពីពីទៅហើយអឺហ៎លោកប្រុសអោះតើតើទីនេះអត់មានច្បាប់អាពាហ៍ពិពាហ៍ទេនៅកន្លែងខ្ញុំនិយមការប្រពន្ធឲ្យត្រូវតែមានកូនបែបនេះទើបអាចបន្ធូរសម្ពាធស្ថិតិម្យ៉ាងទៀតអាយុ26ឆ្នាំគឺជាវ័យដែលត្រូវខំធ្វើការមែនទេ
អូលោកប្រុសនិយាយត្រូវកូនប្រុសឆាប់រៀបការបន្តិចក៏គ្មានបញ្ហាអីដែរកូនប្រុសខ្ញុំម្នាក់ម្នាក់សុទ្ធតែមានគ្រួសាររៀងៗខ្លួនទៅហើយពេលនេះនៅក្នុងបន្ទុកខ្ញុំនៅសល់តែកូនស្រីមួយគូនេះលើកនេះរើទៅនៅស្រុកភីតាមផ្លូវជួបតែមនុស្សអាក្រក់ធ្វើឲ្យខ្ញុំព្រួយបារម្ភពីពួកគេខ្ញុំចំណាស់នេះទៅហើយបំណងប្រាថ្នារបស់ខ្ញុំមានតែមួយគត់គឺរកមនុស្សល្អម្នាក់ដើម្បីឲ្យកូនស្រីខ្ញុំអាចពឹងពាក់គេបានមិនមែនទេគាត់ចង់បានខ្ញុំធ្វើជាកូនប្រសាខ្ញុំកំណត់ពលូតគ្រាន់តែចង់ជជែកលេងជាមួយកូនស្រីដ៏ស្អាតរបស់ពលូតតែប៉ុណ្ណោះទេលីជាងលីស៊ូគឺកុសុំតែមិនស្ដាយខ្ញុំទេជូនពលូតដល់កន្លែងខ្ញុំបាយបាយពីភពសម័យថ្មីសបាយប៉ុណ្ណាកំពុងតែរង់ចាំខ្ញុំស្វែងខ្ញុំចូលសួររបស់ពលូតទេអីអ្នកប្រុសអាយអ្នកប្រុសយំមែនអាយអាយអ្នកប្រុសដល់មកស្រាអំមិនមែនពិតជាខ្លាំងមែនខ្ញុំនៅក្នុងរទេះយកទៅយកមកឡើងវិលមកអស់នេះខ្ញុំចេញទៅក្រៅយកខ្យល់អាកាសតិចសិនត្រូវមកទៅអ្នកប្រុសអ្នកប្រុសអាអ្នកប្រុសគូដល់ហើយគូដល់ហើយស្រុកភ័យគេល្បីថាសាច់ឆ្កែនៅស្រុកភ័យឆ្ងាញ់ខ្ញុំមកដល់ស្រុកភ័យកាលពីជាង2000ឆ្នាំមុនអញ្ចឹងរឹតតែត្រូវសាក់មើលសំសំតកែលោកគឺ fan ខ្លួនមែនបាត់ហើយអ្នកប្រុសចង់បាត់អីដែរប្រកាសជាញ៉ាំសាច់ឆ្កែហើយហើយសាច់ល្អជាងគេពីនីលនឹងស្រាប់ប៉ាន់មកល្អណាស់សុំចាំមកផ្លិតបាត់លោកចាំសុំជិះតាមស្រួលបាត់អរគុណមើលទៅដូចឆ្ងាញ់គូសរសជាតិគូសហេខ្ញុំគឺជាជនទីមួយដែលបានញ៉ាំដូនតាឆ្កែនៅស្រុកភីណែអាសម្លាញ់យើងចាប់អីបានហើយលើនេះឲ្យចង់រតនាទៀតគេជិះនៅណាជិះគេចំណាំខ្ញុំបាទខ្ញុំគឺអ្នកទោសតាមចាប់ខ្លួនលបងច្រឡំមនុស្សហ្នឹងខ្ញុំមិនដាច់ជួបបងទេខ្ញុំជាលបងលាវរបស់ឯងណាមិនច្រឡំមនុស្សទៅឯងភ្លេចខ្ញុំហើយពិតជាមរកខ្ញុំលបងប៉ះប៉ះជាច្រឡំហើយមកពីមុខខ្ញុំធម្មតាពេកតែមែនទេមនុស្សជាច្រើនសិតតែដូចខ្ញុំជាពិសេសគឺលើកំនូពួកគេស្មានថាខ្ញុំគឺមនុស្សក្នុងមនុស្សនោះខ្សែភ្នែកខ្ញុំល្អណាស់មិនច្រឡំទេអាយ៉ាមិនក៏ខ្ញុំផឹកតែម្នាក់ឯងមកផឹកទៅអើទៅអផឹកទៅផឹកទៅបងចង់ផឹកបងផឹកចុះខ្ញុំហៅមកប៉ាន់ឲ្យទៀតណាតកែតកែដាក់សំប៉ាន់ទៀតមកថ្ងៃគួសំគួសំរសជាតិគួសំហ៎មិនអាចញ៉ាំតែម្នាក់ឯងទេមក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 អីឆ្ងាញ់ណាស់ណែញ៉ាំជាមួយគ្នាទៅហ៎មកញ៉ាំទៅហ៎ខ្ញុំចាយទៅលបងក្រឹងតែម្ដងខ្ញុំចាយទៅហ៎លបងចង់ញ៉ាំខ្ញុំឲ្យលបងញ៉ាំទាំងអស់តែម្ដងហ៎អើយអញ្ចឹងមិនសមទេពួកយើងទៅទៅជួបគ្នាអញ្ជើញខ្ញុំផឹកស្រាផងអញ្ជើញខ្ញុំញ៉ាំសាច់ផងហេពួកយើងនិយាយគ្នាមុនណាលើកក្រោយខ្ញុំជួយអញម្ដងហេអេមិនត្រូវឲ្យលំងប៉ាទេជួបគ្នាគឺជាមិត្តភក្តិមិត្តភក្តិណាកាប់ពឹកខ្ញុំក៏ញ៉ាំឆ្អែតដែរខ្ញុំញ៉ាំមិនច្រើនទេហេវ៉ាន់ខួរមកនេះអើខ្ចប់ម្ហូបនេះឲ្យខ្ញុំវ៉ាន់ស្រានេះស្អែកឡើងខ្ញុំយកឲ្យវិញអញហេអូបាត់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 ណែអបអូនណានិយាយគ្នាហើយណាលើកក្រោយខ្ញុំជួយឯងម្ដងថ្ងៃក្រោយជួបគ្នាថ្ងៃក្រោយជួបគ្នាណាលោកម្ចាស់លោកម្ចាស់លោកបាទទៀតបាទ
ចង្រៃចង្រៃមែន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 ចង
ធ្វើឲ្យពួកយើងមានចិត្តគោរពខ្លាំងណាស់ថ្ងៃនេះពួកយើងនឹងថាគាត់មកដល់ស្រុកនេះពួកយើងទាំងអស់គ្នាមានចិត្តចង់ជួបគាត់ខ្លាំងណាស់សង្ឃឹមថាលោកអ៊ំទៅជួយជម្រាបគាត់មួយម៉ាត់ផងអាយ៉ាសូមអភ័យទោសលោកម្ចាស់ខ្ញុំធ្វើដំណើរឆ្ងាយហត់នឿយសុខភាពមិនសូវស្រួលថ្ងៃនេះមិនជួបភ្ញៀវទេសូមអស់លោកអភ័យទោសសូមអភ័យទោសសូមចាសូមចាសូមផ្លាស់សូមផ្លាស់សូមផ្លាស់ចាអាយអេលោកតាលីឈឺនេះបាទបាទអេអេលោកធ្វើអីនឹងមឹកក៏គាត់ឈឺចា